លោកលោកស្រីអ្នកនាងកញ្ញាព័ត៌មានបន្ទាប់គឺស្ថិតនៅខេត្តកំពតលោកអភិបាលស្រុកអង្គរជ័យកម្ពុជារួមជាមួយនឹងក្រុមយុវជនខេត្តនិងស្រុកអង្គរជ័យបានប្រគល់ផ្ទះនិងអំណោយជាគ្រឿងឧបភោគបរិភោគដល់ក្រុមគ្រួសាររងគ្រោះដោយខ្យល់កន្ត្រាក់កញ្ញាសេរីរតធ្វើសេចក្តីរាយការណ៍ លោកអភិបាលស្រុកអង្គរជ័យកម្ពុជារួមជាមួយនឹងក្រុមយុវជនខេត្រនិងស្រុកអង្គរជ័យបានប្រគល់ផ្ទះនិងអំណោយជាគ្រឿងឧបភោគបរិភោគដល់ក្រុមគ្រួសាររងគ្រោះដោយសារតែខ្យល់កន្ត្រាក់ដោយមានការចងអល់បង្ហាញពីអាយុដំផុនសារពេជ្រសមាជិកយុវជនគណៈបកថ្នាក់កណ្ដាលនិងជាប្រធានយុវជនគណៈបកប្រជាជនខេត្តកំពតនិងលោកអង្គញាសុករ៉ាដូប្រធានក្រុមការងារយុវជន ចុងជួយស្រុកអង្គរជ័យដោយមានការសាមគ្គីភាពរវាងយុវជននិងយុវជនបាននាំគ្នាបង្ហាញនូវភាពជោគជ័យដែលពឹងផ្អែកលើយុវជនត្រូវធ្វើអំពើល្អស្មោះត្រង់ជួយគ្នាក្នុងគ្រាលំបាកកាលពីរសៀលថ្ងៃទី22ខែមិថុនាឆ្នាំ2021លោកវិជ្ជលងផល្លែនដែលជាក្រុមការងារយុវជនប្រជាជនកម្ពុជានិងជាអនុប្រធានក្រុមការងារចុះជួយស្រុកអង្គរជ័យរួមជាមួយនឹងលោកប៉ាម៉ាច់លោកសំសុមុនីលោកឈុនសំនៀងលោកសិរីប៉ាឌីលោកឈុនរិន កញ្ញាសនពៅធីតារួមសហការជាមួយគ្នាបានសាងសង់ផ្ទះមួយក្នុងទំហំ4ម៉ែត្រគុណនឹង6ម៉ែត្រជូនទៅដល់គ្រួសារលោកយាយអែមថនអាយុ73ឆ្នាំនិងកូនស្រីឈ្មោះប៉ាឌីអាយុ43ឆ្នាំនិងចៅស្រីឈ្មោះស្រីពៅអាយុ10ឆ្នាំដែលពួកគាត់សពថ្ងៃរស់នៅក្នុងភូមិត្រពាំងរាំងឃុំតានីស្រុកអង្គរជ័យខេត្តកំពតដែលផ្ទះរបស់ពួកគាត់មានសភាពទ្រុឌទ្រោមដោយសារតែខ្យល់កន្ត្រាក់និងជីវភាពខ្វះខាតនៅក្នុងនោះផងដែរលោកសំ សុមនីបានប្រាប់ទូរទស្សន៍អនឡាញTNM ថាអំណោយទាំងនេះបានមកពីការគៀងគក់គ្នាជាមួយសប្បុរសជននានាដូចជាកាកបាទក្រហមខេត្តកំពតយុវជនស្រុកអង្គរជ័យផងដែរដោយឡែកនៅក្នុងពិធីប្រគល់ផ្ទះនេះផងដែរក៏មានការចូលរួមពីលោកអភិបាលស្រុកអង្គរជ័យកម្ពុជាអនុប្រធានគណៈកម្មការ ទីកាបស្រុកអង្គរជ័យលោកលងផល្លែនក្រុមការងារយុវជនប្រជាជនខេត្តកំពតនិងជាអនុប្រធានក្រុមការងារចុះជួយស្រុកអង្គរជ័យរួមនឹងសហការីនិងលោកយុនវ៉ាន់ដេនប្រធានស្ដីទីយុវជនគណៈបកប្រជាជនស្រុកអង្គរជ័យនិងសហការីដែលបាននាំយកនៅសម្ភារៈអង្គរ100គីឡូក្រាមត្រីខពីយួរទឹកត្រីមីពីកេះប្រេងឆាទឹកស៊ីអ៊ី បិចេងមើមខ្ទឹមនិងគ្រឿងឧបភោគបរិភោគមួយចំនួនទៀតរួមនឹងថាវិការចំនួន10ម៉ឺនរៀលស្របតាមប្រសាសរបស់អាយុដំបណ្ឌិតហ៊ុនម៉ាណែតប្រធានក្រុមការងារយុវជនគណៈបកប្រជាជនថ្នាក់កណ្ដាលថាពេលដាក់ផែនការត្រូវធានាសកម្មភាពនិងត្រូវធានាលទ្ធផលជូនដល់ប្រជាពលរដ្ឋដដែលនៅក្នុងមតិសំណេះសំណាលនោះផងដែរលោកកឹមបូណាក៏បានពំនាំនិងបានផ្ដាំផ្ញើនឹងការសួរសុខទុក្ខពីអាយុដំបណ្ឌិតហ៊ុនម៉ាណែតប្រធាន ក្រុមការងារយុវជនគណៈបកប្រជាជនថ្នាក់កណ្ដាលនិងសូមឲ្យបងប្អូនទាំងអស់មានការចូលរួមបីកុំបីការពារតាមប្រសាសន៍សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាភាពល្អឥតខ្ចោះរបស់មេឌីមិចធម្មជាតិពិតសម្រាប់